ក្រុមមួយធ្វើឆាតឆ្នាំ 3 ឆ្នាំ អូខេ បញ្ជាក់ថាក្រុមនោះធ្វើបានហើយ ហើយក្រុមណាដែលធ្វើបានក្រុមទី 8 មុនគេក្រុមណា ឆ្នាំ